តំណាងជនជាទីមេត្រីតូគីបានប្រាប់สหរដ្ឋអាមេរិកថាខ្លួនចង់បានចំណាត់ការជាស្ដ代ពីហ្វាងឡុងនិងស៊ួយអែតជុំវិញនឹងការប្រយុទ្ធបរមអំពីអ្វីដែលខ្លួនហៅថាបញ្ហាក្រមភេរវកម្មមុនពេលដែលតូគីពិចារណាទៅលើសំណើសម្ចូលជាសមាជិកអង្គការ NATO របស់ប្រទេសទាំងពីរ ប្រធានទីប្រឹក្សាគោលនយោបាយរបស់លោកប្រធានាធិបតីទូគីគឺលោកអ៊ីប្រាហ៊ីមកាលីនបានប្រាប់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកជែកសូលីវ៉ាន់នៅថ្ងៃច័ន្ទសប្តាហ៍នេះថាទូគីចង់បានចំណាត់ការចែកដែងជំវិញការប្រយុទ្ធបរមអម្ពីអ្វីដែលខ្លួនហៅថាបញ្ហាក្រមភេរវកម្មនៅក្នុងប្រទេសខាងឡង់នឹងសេចអិតមុនពេលទូគីពិចារណាលើសំណើសូមចូលជាសមាជិកអង្គការ NATO របស់ប្រទេសទាំងពីរនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃអង្គារទី31ខែឧសភាឆ្នាំ ពីពាន់2022នៅក្នុងសេចក្តីថ្លែងការណ៍លោកតាយីបដូកានប្រធានាធិបតីតូគីបានបញ្ជាក់ថាមន្ត្រីចន់ខ្ពស់តំណាងរដ្ឋាភិបាលតូគីនឹងសហរដ្ឋអាមេរិកបានជួបពិភាក្សាគ្នាតាមទូរសព្ទអំពីការស្នើសុំចូលជាសមាជិកអង្គការ NATO របស់ຝ ang ឡង់ NSQ ក៏ដូចជាបញ្ហាសង្គ្រាមនៅ NSQ ក្នុងជំនួបនោះលោកកាលីនបានប្រាប់លោកសូលីវ៉ាន់យ៉ាងដូចនេះថាប្រទេសណាដែលចង់ចូលជាសមាជិករបស់ NATO ត្រូវតែគោរពនឹងឲ្យដំណោះស្រាយចំពោះសម្ព័ន្ធមិត្តលើបញ្ហាសន្តិសុខក៏ដូចជាការ ប្រជាងអង្គភាពភេរវកម្មຝັງឡងនឹងស៊ុយអែតត្រូវតែសង្កត់ធ្ងន់នឹងចាត់ទុកបញ្ហានេះជារឿងចាំបាច់ដើម្បីចាត់វិធានការជាក់ស្ដែងលើអង្គការឬភេរវជនាដែលបង្កកើតកម្មរាមកំហែងដល់សន្តិសុខរបស់តូគីដោយល ائح បើតាមសេចក្តីថ្លែងការណ៍របស់សេតតិវិមានលោកសូលីវ៉ាន់បានអំពីវិញនូវអយតូគីបន្តកិច្ចពិភាក្សាដោយផ្ទាល់ជាមួយຝັງឡងនឹងស៊ុយអែតដើម្បីដោះស្រាយនឹងក្តីកង្វល់នេះគណៈដឹកនាំសហរដ្ឋអាមេរិកនៅតែបង្ហាញការគាំទ្រចំពោះសមត្ថភាពរបស់ប្រទេសទាំងពីរក្នុងអង្គការ NATO គរបញ្ជាការប្រទេសទូគីបានបញ្ហាជំហរជំទាស់ចម្ពោះ្វាំងឡង់នឹងស៊ុយអែតក្នុងការជុលជាសមាជិករបស់អង្គការ NATO ក្រុមហេដ្ឋផលថាប្រទេសទាំងពីរមានទំនាស់ទំនង់ជាមួយក្រមសកម្មប្រយុទ្ធខោតដែលទូគីຈັດទុកថាជាក្រមភេរវករហើយក៏ដោយសារតែបញ្ហាដែល្វាំងឡង់នឹងស៊ុយអែតបានបញ្ឈប់ការនាំចេញអាវុធទៅឲ្យទូគីកាលពីឆ្នាំ2019ផងដែរស្របពេលដែល្វាំងឡង់នឹងស៊ុយអែតបានប្រកាសកាត់ទោសជំពោះអំពីเภอភេរវកម្មនិងបដិញ្ញាបោកជំហរសម្រាប់កិច្ចសន្តិនី